អ៊ីស្រាអែលបើកការវាយប្រហារលើក្រុមហាម៉ាស់នៅលីបង់និងតំបន់កាហ្សាក្រោយរងការវាយប្រហារដោយគ្រាប់រ៉ុកែតយោធាអ៊ីស្រាអែលបានវាយលុកទីតាំងនានានៅក្នុងប្រទេសលីបង់និងកាហ្សានៅព្រឹកថ្ងៃសុក្រទី7ខែមេសានេះដើម្បីជាការសងសឹកចំពោះការវាយប្រហារដោយគ្រាប់រ៉ុកែតដែលខ្លួនបានស្ដីបន្ទោសទៅលើក្រុមអ៊ីស្លាមនិយមហាម៉ាស់គណៈដែលភាពតានតឹងបន្ទាប់ពីការវាយឆ្មក់របស់ប៉ូលីសក្នុងសប្តាហ៍នេះលើវិហារអ៊ីស្លាមអល់អាក់សាក្នុងទីក្រុងសេរុយសាឡឹមរីករាលដាលកាន់តែខ្លាំងការបំផ្ទុះដ៏ខ្លាំងត្រូវបានធ្វើឡើងក្នុងទីតាំងផ្សេងៗគ្នានៅតំបន់កាហ្សាគណៈអ៊ីស្រាអែលបានអះអាងថាយន្តហោះចម្បាំងរបស់ខ្លួនបានវាយប្រហារគោលដៅចំនួន10រួមទាំងផ្លូវរួមក្រំដីនិងកន្លែងផលិតនិងអភិវឌ្ឍអាវុធរបស់ក្រុមហាម៉ាស់នៅម៉ោងប្រហែល4នាទីព្រឹកម៉ោងក្នុងស្រុកយោធាបានឲ្យដឹងថាខ្លួនក៏បានវាយប្រហារគោលដៅហេដ្ឋារចនាសម្ព័ន្ធរបស់ហាម៉ាស់ចំនួន3នៅភាគខាងត្បូងប្រទេសលីបង់ផងដែរប្រភពសន្តិសុខលីបង់ចំនួន2បាននិយាយថាការវាយប្រហារនេះបានកាត់ឡើងទៅលើសំណង់តូចមួយនៅលើដីស្រែក្បែរតំបន់ដែលគ្រាប់រ៉ុកែតត្រូវបានបាញ់បង្ហោះយោងតាមសាកសីរបស់សារព័ត៌មាន Reuters បានឲ្យដឹងថាការវាយប្រហារនេះបានបន្សល់ទុកនៅរណ្ដៅធំមួយនៅក្នុងដីស្រែនៅភាគខាងត្បូងយ៉ាងណាមិញសមាជិកនៃកងការពារជនស៊ីវិលរបស់ប្រទេសលីបង់នៅកន្លែងកើតហេតុការព្រឹកថ្ងៃសុក្របានឲ្យដឹងថាមិនមានអ្នកស្លាប់និងរបួសទេការវាយប្រហារនេះបានកាត់ឡើងជាការឆ្លើយតបទៅនឹងការវាយប្រហារដោយគ្រាប់រ៉ុកែតពីប្រទេសលីបង់ពោះទៅកាន់តំបន់ភាគខាងជើងអ៊ីស្រាអែលដែលមន្ត្រីអ៊ីស្រាអែលបានចោទប្រកាន់ទៅលើក្រុមហាម៉ាស់យោធាអះអាងថាគ្រាប់រ៉ុកែតចំនួន34គ្រាប់ត្រូវបានបាញ់ចេញពីប្រទេសលីបង់ក្នុងនោះ25គ្រាប់ត្រូវបានចាក់ចាប់ដោយប្រព័ន្ធការពារដែនអាកាសវាគឺជាការវាយប្រហារដ៏ធំបំផុតចាប់តាំងពីឆ្នាំ2006នៅពេលដែលអ៊ីស្រាអែលបានធ្វើសង្គ្រាមជាមួយចលនាហ៊ីបូឡានៅពេលដែលយន្តហោះអ៊ីស្រាអែលវាយប្រហារនៅតំបន់កាហ្សាគ្រាប់រ៉ុកែតត្រូវបានបាញ់ជាការឆ្លើយតបហើយសំឡេងស៊ីរ៉ែនបានបន្លឺឡើងនៅក្នុងទីប្រជុំជននិងទីក្រុងរបស់អ៊ីស្រាអែលនៅតំបន់ជាប់ព្រំដែនទោះបីយ៉ាងណាក៏ដោយมันមានរបាយការណ៍ណាមួយអំពីអ្នកស្លាប់និងរបួសធ្ងន់ធ្ងរនោះទេហើយមានតែគ្រាប់រ៉ុកែតមួយគ្រាប់ប៉ុណ្ណោះបានបាញ់ចំគោលដៅដោយបានបំផ្លាញផ្ទះមួយខ្នងនៅក្នុងទីក្រុងស្ដីរ៉តភាគខាងត្បូងដោយឡែកក្រុមហាម៉ាស់បានកត់សម្គាល់យ៉ាងដូចនេះថាយើងថ្កោលទោសយ៉ាងដាច់អហង្ការចំពោះការឈ្លានពានរបស់ពួកស៊ីយូនីសប្រឆាំងនឹងប្រទេសលីបង់នៅតំបន់ជុំវិញទីក្រុងទីរុសនាពេលព្រឹកព្រលឹមនេះយើងនឹងពួកស៊ូយូនីសទទួលខុសត្រូវទាំងស្រុងចំពោះភាពតានតឹងយ៉ាងធ្ងន់ធ្ងរនឹងការឈ្លានពានដ៏ខ្លាំងក្លាប្រឆាំងនឹងតំបន់កាហ្សាស្ទ្រីបនិងសម្រាប់ផលវិបាកដែលនឹងកើតឡើងនៅក្នុងតំបន់នេះ PH Electronic មានលក់និងជួសជុលម៉ាស៊ីនព្រីនគ្រប់ប្រភេទអាស័យស្ថានតាមបណ្ដោយផ្លូវម៉ៅស៊ីតុងជិតសាលាសន្ធមមុខទំនាក់ទំនង 098 34 56 31